ពាក្យថាមន្ត្រីនៅក្នុងទីនេះជាភាសាសំស្ក្រឹតប្រែមកថាអ្នកមានគំនិតមានគំនិតល្អមានទង្វើល្អមានសកម្មភាពល្អបង្ហាញជានិមិត្តរូបឲ្យពុទ្ធបរិស័ទយើងជាប្រជាបរតបានឃើញអំពីសកម្មភាពទង្វើល្អទាំងអស់នេះដើម្បីផ្ដិតយកនៅរូបភាពដែលល្អល្អបង្ហាញទៅអ្នកដតីថែមទៀតឲ្យឃើញថាតម្លៃនៃសេចក្តីល្អនេះនាំមកនៅសន្តិភាព ខ្លួនយើងគឺសន្តិបុគ្គលជាបុគ្គលស្ងប់ជាបុគ្គលស្អាតបុគ្គលនាំមកនៅសេចក្តីសុខផ្សាយសេចក្តីសុខនោះទៅឲ្យអ្នកដទៃបានសុខផងនេះជាចំណុចសំខាន់ទី2របស់ព្រះដែលមានព្រះភាកចំណុចទី3គឺព្រះដែលមានព្រះភាកឲ្យយើងទាំងអស់គ្នាចេះគោរពដល់សិទ្ធិមនុស្សហើយនិងសព្វសត្វទាំងអស់នៅក្នុងលោកនេះឲ្យចេះអនុគ្រោះមានមេត្តាករុណា ពីរវាងអ្នកមេគ្រួសារទៅកូនអីជាដើមត្រូវចេះរស់នៅក្នុងសន្តិបត្តិល្អដែលជានិមិត្តរូបសំខាន់និងទី4គឺថាត្រូវអប់រំជីវិតនេះឲ្យតាំងនៅក្នុងជាគុណសម្បត្តិផ្ទាល់ខ្លួនដែលយើងម្នាក់ម្នាក់មិនអាចចែកឲ្យទៅអ្នកដទៃបានទេដែលជាជីវិតចុងក្រោយរបស់ យើងទាំងអស់គ្នាបានដល់ការកើតចាស់ឈឺស្លាប់នេះជាមរតករបស់សត្វគ្រប់គ្រប់គ្នាទាំងអស់ដូច្នេះត្រង់ចំណុចនៃការអប់រំរបស់ព្រះរាមាព្រះភាកនេះគឺសំដៅដល់ហេតុទាំងអស់នេះឯងដែលជានិមិត្តរូបបង្ហាញមកដល់សម័យបច្ចុប្បន្ននេះឃើញថាអ្នកដែលកាន់ពុទ្ធសាសនាយើងដូចជាឧបាសិកាលោកជំទាវជាដើមដែលជាពុទ្ធសាសនូបត្ថម្ភ ពុទ្ធសាសនូបត្ថម្ភនេះមានន័យថាអ្នកដែលបានទំនប់បម្រុងពុទ្ធសាសនាផ្ទាល់ដៃពុទ្ធសាសនិកនឹងគ្រាន់តែជាអ្នករាប់អានទេធ្វើបុណ្យធ្វើទានធម្មតា រីឯពុទ្ធសាសនូបត្ថម្ភគឺអ្នកចិញ្ចឹមប្រសង់ជួយជ្រោមជ្រែងឲ្យប្រសង់មានចំណេះដឹងមានបច្ច័យប្រើប្រាស់នៅក្នុងកិច្ចការងារសិក្សាដើម្បីឲ្យពុទ្ធសាសនារុងរឿងចម្រើន ដោយក្នុងសម័យដើមដែលប្របាទពេមពិសាគឺជាពុទ្ធសាសនូបត្ថម្ភឧបាសិកាមហាបាសិកាវិសាខាគឺជាពុទ្ធសាសនូបត្ថម្ភដូច្នេះពុទ្ធសាសនូបត្ថម្ភទាំងអស់នឹងឯងជាកម្លាំងស្នូលរបស់ពុទ្ធសាសនាធ្វើឲ្យសាសនាមានការរីកលូតលាស់ចម្រើនរហូតផ្សព្វផ្សាយមកដល់ដែនដីសវណ្ណភូមិនៃទឹកដីកម្ពុជាយើងដែលយើងបានប្រារព្ធកម្មវិធីជារៀងរាល់ឆ្នាំជាឧទាហរណ៍ ម្យ៉ាងមួយវិញទៀតបនមេកបោជានេះរហូតដល់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានច្បាច់មេកបោជានេះទៅជាទិវាជាតិមួយសម្រាប់ឈប់សម្រាកដូច្នេះមន្ត្រីរាជការដែលបានដល់ថ្ងៃនេះគឺត្រូវឈប់សម្រាកដើម្បីអប់រំចិត្តអប់រំកាយជានិមិត្តរូបដល់ពុទ្ធបរិស័ទប្រជាពលរដ្ឋគ្រប់លំដាប់ថ្នាក់ទាំងអស់បានឃើញថាអ្នកដែលមានការងារអ្នកដែលមានគំនិត គឺមានគំនិតល្អមានរូបភាពល្អនិមិត្តល្អនឹងហើយផ្សារភ្ជាប់ជាមួយនឹងពុទ្ធបរិស័ទដែលជាប្រជាពលរដ្ឋនឹងឲ្យល្អដូចខ្លួនចឹងដែរទើបជានាវាជីវិតមួយនាវាប្រទេសមួយញ៉ាំងឲ្យមនុស្សមនីប្រជាពលរដ្ឋនឹងបានដើរជិះលើនាវានឹងបានសុខសាន្តទាំងអស់គ្នានឹងបាន